ពិតជាមិនធម្មតាមែនឡាន Tesla លែងមានកញ្ចក់ចំហៀងទៀតហើយឧស្សាហកម្មរថយន្តនៅតែបន្តអភិវឌ្ឍឥតឈប់ឈរដោយបំពាក់បច្ចេកវិទ្យាថ្មីៗស្ទើរតែឲ្យអ្នកប្រើប្រាស់តាមមិនទាន់ជាក់ស្ដែងរថយន្ត Tesla 1ត្រូវបានគេថតជាប់ពេលកំពុងធ្វើតេស្តបើកបរអ្វីដែលគួរឲ្យកត់សម្គាល់បំផុតនោះគឺវាពុំមានកញ្ចក់ចំហៀងនោះឡើយតាមរយៈរូបភាពដែលត្រូវបានគេបង្ហោះនៅលើបណ្ដាញសង្គមអ៊ិចបង្ហាញថារថយន្ត Tesla នោះដែលកំពុងតែធ្វើតេស្តបើកបរនោះជាប្រភេទ Sedan មិនមានកញ្ចក់ចំហៀងនោះទេប៉ុន្តែគឺឃើញមានកាមេរ៉ាបំពាក់នៅត្រង់ថ្ពាល់បង្អួចខាងក្រោយនិងគូទក្រោយហេតុនេះ Tesla ត្រូវបានគេប៉ាន់ស្មានថាកំពុងធ្វើការលើកញ្ចក់ Digital ដែលគេជឿជាក់ថាអាចមើលច្បាស់និងមានប្រសិទ្ធភាពជាងកញ្ចក់ចំហៀងធម្មតាដោយវានឹងបង្ហាញរូបភាពនៅលើអេក្រង់របស់អ្នកបើកបរគូរំលឹកឡើងវិញថាស្ថាបនិក Tesla លោក Elon Musk ធ្លាប់បានលើកឡើងការពីខែកញ្ញាឆ្នាំ2023ថានាពេលអនាគត Tesla នឹងដកកញ្ចក់ចំហៀងនិងកញ្ចក់មើលក្រោយចោលទាំងអស់អត្តបទនេះដែរដកស្រង់ចេញពីសបាញូកាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែលមួយស្លាបព្រាកាហ្វេចូលរួមសម្រាប់គោលដៅកាត់បន្ថយជំងឺមិនឆ្លងក្នុងពិភពលោកដើម្បីសុខភាពល្អអាយុយឺនយូរ